ពេលវេលាក៏ឡងហត់បាត់យូរទៅហើយតើចិត្តនិងមិនស្បាយនៅតែនឹងខ្លាំងពេលខ្លាំងយោសបិនថាបានផ្ដើមជាថ្មីទឹកភ្នែកហូរអាឡ័យពេលភ្ញាក់ដឹងខ្លួននិងហើយគឺអារម្មណ៍បំសល់ពេលក្រោយបានពេលខ្លះអូនចង់ស្រាយអោយបានដើមទ្រូងនឹងរលអាដិតកាលភាសាដ៏ទន់ភ្លន់ធ្លាប់កែងកាយទ្រូងបងមិនបានមកឡើយតែពេលនេះយើងខ្លាចជាអ្នកដ៏ទីមិនហ៊ានឆាត់ឆោមឆាយបោះស្រាយចិនដឹកបើសិនតែវេលាត្រឡប់ហើយត្រូវអូនមិនអើយត្រានត្រើយរបស់ពីដើមប៉ុន្តែនៅពេលនោះបានត្រឹមស្រមៃអត់ទេណៃអត់តាមហ្វេសប៊ុកត្រឹមរៀ
ៀបរំអត្តន័យខោតាម Facebook តែពេលនិងយើងខ្លាចជាអ្នកដតីមិនហ៊ានឆាប់ទៅថ្លៃឬខលទៅឡើយហ៊ានត្រឹមលួនឆែកមើលProfile ត្រានត្រងមើលរូបថតឆោមឆាយដ៏ស្រាយចិត្តនឹកបើសិនតែវេលាត្រឡប់ហើយក្រៅអូនមិនឲ្យត្រានត្រងរហូតពីដើមត្រឹមរៀបរំអត្តន័យ